ប្រតិកម្មនៅតែបន្តធ្លាក់មកជាបន្តបន្ទាប់ក្រោយការរកឃើញសាកសពជនស៊ីវិលអ៊ុយក្រែនក្រោយពីកងទ័ពរុស្ស៊ីដកថយចេញពីទីក្រុងប៊ូឆាក្រុងដែលស្ថិតនៅខាងជើងរដ្ឋធានីគៀវហើយដែលស្ថិតក្រោមការកាន់កាប់របស់កងទ័ពរុស្ស៊ីចាប់តាំងពីក្រោយពេលដែលកងទ័ពរុស្ស៊ីចាប់ផ្ដើមចូលឈ្លានពានអ៊ុយក្រែនកាលពីថ្ងៃទី24កុម្ភៈរូបភាពពីអ្នកថតរូបរបស់ទីភ្នាក់ងារព័ត៌មាន AFP ដែលបានចូលទៅដល់ទីក្រុងប៊ូឆាដោយផ្ទាល់បង្ហាញឲ្យឃើញអំពីសាកសពនៅក្នុងសម្លៀកបំពាក់ស៊ីវិលដោយខ្លះនៅក្នុងរណ្ដៅសាកសពរួមខ្លះទៀតត្រូវគេទុកចោលនៅតាមផ្លូវដោយសាកសពខ្លះថែមទាំងមានដៃជាប់ចំណងក៏មានយោងតាមរដ្ឋអាជ្ញាយោងតាមអាជ្ញាធរអ៊ុយក្រែនសាកសពជនស៊ីវិលដែលគេរកឃើញនៅតាមតំបន់ជុំវិញរដ្ឋធានីគៀវមានរហូតដល់ទៅជាង400ហើយថានេះគ្រាន់តែជាចំនួនដែលគេទើបរកឃើញជាបឋមប៉ុណ្ណោះនៅក្នុងសារជាវីដេអូVolodymyr Zelensky បានចោទរុស្ស៊ីថាបានប្រព្រឹត្តឧក្រិដ្ឋកម្មសង្គ្រាមនិងប្រឡាយពូជសាសន៍ហើយលោកប្រធានាធិបតីអ៊ុយក្រែនបានលើកឡើងថាស្ត្រីជាម្ដាយរបស់ទាហានរុស្ស៊ីគួរតែមើលឃើញផ្ទាល់ភ្នែកនៅសាកសពជនស៊ីវិលនៅតាមតំបន់ជុំវិញរដ្ឋធានីគៀវយើងស្ដាប់ប្រសាសន៍លោក Zelensky закатованных расстрелянных мирных людейមានមនុស្សរាប់រយនាក់ត្រូវបានគេសម្លាប់ជនស៊ីវិលត្រូវរងទរណកម្មហើយត្រូវគេសម្លាប់ចោលក្របមីនត្រូវគេដាក់ពង្រាយនៅគ្រប់ទីកន្លែងហើយសូម្បីតែសាកសពខ្លះក៏មានបង្កប់មីននោះដែរខ្ញុំចង់ឲ្យស្ត្រីគ្រប់រូបជាម្ដាយរបស់ទាហានរុស្ស៊ីបានឃើញសាកសពជនស៊ីវិលនៅប៊ូឆានៅអៀកពីននៅអូស្តូមែលតើពួកគេបានធ្វើអ្វីខុសបានជាត្រូវគេសម្លាប់បែបហ្នឹងបរិម្នាក់ដែលត្រូវបានគេសម្លាប់ពេលកំពុងជិះកង់តាមផ្លូវតើបានធ្វើអ្វីខុសហេតុអ្វីបានជាជនស៊ីវិលធម្មតាត្រូវគេធ្វើទរណកម្មរហូតដល់ស្លាប់ហេតុអ្វីស្ត្រីត្រូវគេច្របាច់កសម្លាប់ក្រវិលត្រូវគេទាញផ្ដាច់ពីត្រចៀកត្រូវគេរំលោភហើយសម្លាប់នៅចំពោះមុខគុណបែបហ្នឹងហេតុអ្វីបានជាអ្នកខ្លះស្លាប់ទៅហើយសាកសពក៏ត្រូវគេបំពានបន្ថែមទៀតហេតុអ្វីត្រូវបើករថក្រោះកិនពីលើសាកសពតើប្រជាជននៅប៊ូឆានេះធ្វើខុសអ្វីហេតុអ្វីបានជារុស្ស៊ីធ្វើដល់ថ្នាក់ហ្នឹងទៅលើអ្នកស្រុកប៊ូឆា Зачем давили танками тела людей? Что сделал в вашей России украинский город Буча? Как это все стало возможным? ពីខាងរុស្ស៊ីវិញក្រសួងការពារជាតិរុស្ស៊ីក៏ដូចជាវិមានក្រែមឡាំងបានចេញមុខបដិសេធយ៉ាងដាច់អាហារការថាកងទ័ពរុស្ស៊ីមិនបានធ្វើដោយការចោទប្រកាន់ទាំងអស់នេះនោះទេហើយថែមទាំងបានចោទត្រឡប់ទៅវិញថារូបភាពសាកសពជនស៊ីវិលទាំងអស់នេះគឺជាការប្រឌិតឡើងដោយអ៊ុយក្រែនហើយតំណាងរុស្ស៊ីនៅអង្គការសហប្រជាជាតិបានស្នើសុំឲ្យក្រុមប្រឹក្សាសន្តិសុខកោះប្រជុំបន្ទាន់មួយនៅថ្ងៃច័ន្ទនេះដើម្បីជជែកអំពីរឿងនេះទោះជាយ៉ាងណាបណ្ដាប្រមុខដឹកនាំប្រទេសជាច្រើនបាននាំគ្នាថ្កោលទោសរុស្ស៊ីចំពោះអ្វីដែលបានកើតឡើងនៅប៊ូឆាដោយខ្លះបានចាត់ទុកទង្វើនេះថាជាឧក្រិដ្ឋកម្មសង្គ្រាមខ្លះទៀតថាជាឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ហើយប្រមុខដឹកនាំខ្លះក្នុងនោះក៏រួមមានទាំងលោកអគ្គលេខាធិការអង្គការសហប្រជាជាតិផងបានទាមទារឲ្យមានការស៊ើបអង្កេតឯករាជ្យជាលក្ខណៈអន្តរជាតិទៅលើឧក្រិដ្ឋកម្មនៅប៊ូឆានៅក្នុងពេលនេះយើងនឹងជួបផ្ទាល់ជាមួយមុំពិសីដើម្បីនិយាយលម្អិតអំពីលក្ខណៈខុសគ្នារវាងឧក្រិដ្ឋកម្មសង្គ្រាមនិងឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ជំរាបសួរពិសីបាទជំរាបសួរភិរៈពិសីដោយយើងបានដឹងហើយចាប់ពីល្ងាចថ្ងៃអាទិត្យម្សិលមិញអ៊ុយក្រែនហ្នឹងគឺបានផ្សាយរូបភាពជាច្រើនដែលបង្ហាញពីការសម្លាប់រង្គាលលើប្រជាជនស៊ីវិលអ៊ុយក្រែនហ្នឹងនៅក្រុងប៊ូឆាលោកប្រធានាធិបតីអ៊ុយក្រែនបានចាត់ទុកអំពើនេះថាជាអំពើប្រឡាយពូជសាសន៍ដែលកងទ័ពរុស្ស៊ីហ្នឹងបានធ្វើជាការចោទប្រកាន់មួយដែលមានលក្ខណៈធ្ងន់ធ្ងរខ្លាំងមែនទែនពិសីជាបឋមបើយើងនិយាយក្នុងន័យច្បាប់តើអ្វីទៅជានិយមន័យនៃបទឧក្រិដ្ឋប្រឡាយពូជសាសន៍ទៅពិសីបាទភិរៈមាត្រាទី2នៃសន្ធិសញ្ញាស្តីអំពីឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍ចុះនៅឆ្នាំ1948បានឲ្យនិយមន័យថាឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍គឺជាអំពើទាំងឡាយណាដែលធ្វើឡើងដោយចេតនាជាក់ច្បាស់ក្នុងគោលបំណងកំទេច
សម្រាប់ផ្ដាច់ពូជមួយផ្នែកឬក៏ទាំងស្រុងទៅលើក្រុមជនជាតិពូជអម្បូរជាតិសាសន៍ណាមួយឬក៏ក្រុមមនុស្សដែលកាន់សាសនាណាមួយដូច្នេះធាតុផ្សំនៃឧក្រិដ្ឋកម្មបល្ល័យពូជសាសន៍នេះគឺមានពីរជាចម្បងទី1គឺធាតុផ្សំចិត្តសាស្ត្រនិងទី2គឺធាតុផ្សំសម្ភារៈធាតុផ្សំចិត្តសាស្ត្រគឺសំដៅលើចេតនាពិតប្រាកដរបស់អ្នកបង្កហេតុពោលគឺចេតនាកំទេចនិងសម្រាប់ផ្ដាច់ពូជទៅលើក្រុមជនជាតិណាមួយនេះឯងចំណែកធាតុផ្សំទី2ដែលជាធាតុផ្សំសម្ភារៈគឺសន្ធិសញ្ញាស្ដីអំពីឧក្រិដ្ឋកម្មបល្ល័យពូជសាសន៍បានកំណត់ចំនួន5ធំពោលគឺជាអំពើជាក់ស្ដែងទាំងឡាយដែលធ្វើឡើងក្នុងបំណងសម្រាប់ផ្ដាច់ពូជធ្វើទុកបុកម្នេញទារុណកម្មលើរូបរាងកាយការជិះជាន់បំបាក់សតិស្មារតីអត្តសញ្ញាណវប្បធម៌ប្រពៃណីនិងការរារាំងការបង្កកំណើតជាដើមឡើយអ្វីដែលពិបាកនៅក្នុងការបង្ហាញជាងគេភារៈគឺធាតុផ្សំចិត្តសាស្ត្រព្រោះថាគេត្រូវតែបង្ហាញថាអ្នកធ្វើអំពើនេះមានចេតនាពិតប្រាកដនៅក្នុងការសម្លាប់ផ្ដាច់ពូជទៅលើក្រុមជនជាតិណាមួយตัวយ៉ាងនៅក្នុងករណីយើងនេះគឺគេត្រូវតែបង្ហាញថាភាគីរុស្ស៊ីមានចេតនាសម្លាប់ដោយឥតរើសមុខទៅលើប្រជាជនអ៊ុយក្រែនក្នុងបំណងផ្ដាច់ពូជជាតិសាសន៍អ៊ុយក្រែនមិនថាទាំងស្រុងឬក៏មួយផ្នែកទេតេតិននឹងករណីនៅទីក្រុងប៊ូតឆានេះសម្រាប់ពេលនេះគឺការិយាល័យសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិបានលើកឡើងត្រឹមតែថាវាអាចមានអំពើឧក្រិដ្ឋកម្មសង្គ្រាមធ្វើឡើងដោយកងទ័ពរុស្ស៊ីបាទពិសីតើវាខុសគ្នាដូចម្ដេចទៅរវាងឧក្រិដ្ឋកម្មប្រឡាយពូជសាសន៍និងឧក្រិដ្ឋកម្មសង្គ្រាមនោះបាទភារៈឧក្រិដ្ឋកម្មសង្គ្រាមគឺជាអំពើកាប់សម្លាប់ដោយឥតរើសមុខមិនថាទៅលើប្រជាជនស៊ីវិលឬក៏ទាហានការធ្វើទារុណកម្មធ្ងន់ធ្ងរការធ្វើទុកបុកម្នេញការជន្លៀសបណ្ដេញប្រជាជនពីផ្ទះសម្បែងការបង្ខំឲ្យធ្វើការដោយបង្ខំការកំទេចលួចប្លន់ទ្រព្យសម្បត្តិឯកជននិងសាធារណៈជាដើមឡើយដែលបង្កឡើងដោយកងទ័ពមួយនៅលើដែនដីមួយទៀតដែលកងទ័ពនោះបានចូលទៅធ្វើសង្គ្រាមនិយមន័យនេះគឺត្រូវបានកំណត់ជាលើកទី1នៅឆ្នាំ1945ដោយតុលាការពិសេសនូរ៉ឹមបែដែលគេកាត់ទោសមេទ័ពនិងអ្នកទទួលខុសត្រូវនៃរបបអ៊ីតាលីណាស៊ីសឧក្រិដ្ឋកម្មសង្គ្រាមត្រូវបានចាត់ទុកថាជាការបំពានយ៉ាងធ្ងន់ធ្ងរទៅលើសន្ធិសញ្ញាក្រុងហ្សឺណែវព្រមទាំងលក្ខន្តិកៈទីក្រុងរ៉ូមត្រង់មាត្រា8ដែលជាអត្ថបទគ្រឹះនៃតុលាការព្រហ្មទណ្ឌអន្តរជាតិទីក្រុងឡាអេដូច្នេះពាក្យថាឧក្រិដ្ឋកម្មសង្គ្រាមនេះគឺវាមិនពាក់ព័ន្ធនឹងចេតនាសម្រាប់ផ្ដាច់ពូជទៅលើជាតិសាសន៍ណាមួយដោយឧក្រិដ្ឋកម្មបល្ល័យពូជសាសន៍នោះទេអភិរក្សពិសេសក្រោយការផ្សាយរូបភាពសាកសពមនុស្សដេកស្លាប់រាយប៉ាយតាមដងផ្លូវនិងរណ្ដៅសាកសពរួមផងនៅក្នុងក្រុងប៊ូតឆាប្រតិកម្មថ្កោលទោសរុស្ស៊ីនឹងគឺបានធ្លាក់មកជាបន្តបន្ទាប់ពីសហគមន៍អន្តរជាតិលោកអគ្គលេខាធិការអង្គការសហប្រជាជាតិឯនោះវិញក៏បានសម្ដែងការតក់ស្លុតជាខ្លាំងហើយលោកបានប្រកាសបើកការស៊ើបអង្កេតជាឯករាជ្យមួយថែមទៀតផងតើការស៊ើបអង្កេតឯករាជ្យនេះអាចនឹងធ្វើតាមយន្តការណាដែរពិសេសបាទភារៈតាមពិតទៅតេតិននឹងឧក្រិដ្ឋកម្មសង្គ្រាមនេះគឺតុលាការព្រហ្មទណ្ឌអន្តរជាតិបានប្រកាសបើកការស៊ើបអង្កេតរួចហើយតាំងតែពីកងទ័ពរុស្ស៊ីបានចាប់ផ្ដើមចូលឈ្លានពានអ៊ុយក្រែនបានប្រមាណថ្ងៃម្ល៉េះពូលគឺតាំងតែពីមិនទាន់មានដំណឹងតេតិននឹងក្រុងប៊ូតឆានេះទៅទៀតសម្រាប់ពេលនេះយើងមិនទាន់ដឹងច្បាស់ទេថាតើការស៊ើបអង្កេតឯករាជ្យដែលអង្គការសហប្រជាជាតិចង់សម្ដៅនោះគឺគេអាចធ្វើនៅក្រោមរូបភាពយន្តការបែបណាតើត្រូវធ្វើដាច់ដោយឡែកពីនីតិវិធីតុលាការព្រហ្មទណ្ឌអន្តរជាតិដែលបានចាប់ផ្ដើមរួចហើយនោះឬមួយក៏ធ្វើជាមួយគ្នាយ៉ាងណាក៏ដោយចំណោទធំមួយទៀតនៅក្នុងនីតិវិធីតុលាការព្រហ្មទណ្ឌអន្តរជាតិគឺថារុស្ស៊ីបានដកខ្លួនចេញឈប់ទទួលស្គាល់អំណាចយុត្តាធិការនៃតុលាការនេះហើយតាំងតែពីឆ្នាំ2016ម្ល៉េះរីឯអ៊ុយក្រែនវិញមិនមែនជាប្រទេសសមាជិកលក្ខន្តិកៈទីក្រុងរ៉ូមទេតែអ៊ុយក្រែនធ្លាប់បានប្រកាសទទួលស្គាល់អំណាចយុត្តាធិការនៃតុលាការព្រហ្មទណ្ឌអន្តរជាតិទីក្រុងឡាអេដូច្នេះជំហានបន្ទាប់គឺថាចៅក្រមតុលាការព្រហ្មទណ្ឌអន្តរជាតិត្រូវប្រកាសអាងថាខ្លួនពិតជាមានអំណាចយុត្តាធិការដើម្បីស្វែងរកយុត្តិធម៌ស្ដីអំពីឧក្រិដ្ឋកម្មសង្គ្រាមដែលកងទ័ពរុស្ស៊ីអាចបង្កនៅលើទឹកដីអ៊ុយក្រែនយន្តការមួយទៀតដែលគេអាចធ្វើបានដែរគឺអង្គការសហប្រជាជាតិអាចប្រកាសបង្កើតអង្គជំនុំជម្រះពិសេសមួយទាក់ទិននឹងករណីអ៊ុយក្រែននេះបើតាមទម្លាប់កន្លងមកដើម្បីអាចបង្កើតអង្គជំនុំជម្រះពិសេសមួយបានគឺទាល់តែឆ្លងកាត់ការបោះឆ្នោតនៅក្រុមប្រឹក្សាសន្តិសុខនៃអង្គការសហប្រជាជាតិតែដូចយើងដឹងហើយរុស្ស៊ីគឺជាសមាជិកនៃក្រុមប្រឹក្សាសន្តិសុខហើយមានសិទ្ធិវេតូថែមទៀតផងក៏ប៉ុន្តែបើក្នុងករណីរុស្ស៊ីបោះឆ្នោតវេតូបដិសេធមិនឲ្យគេបង្កើតអង្គជំនុំជម្រះពិសេសនេះឬក៏មិនឲ្យគេបង្កើតគណៈកម្មការស៊ើបអង្កេតឯករាជ្យមួយគឺវាអាចធ្វើឲ្យពិភពលោកកាន់តែសង្ស័យរុស្ស៊ីកាន់តែខ្លាំងទៅវិញទេ
តែកតិននឹងករណីនៅប៊ូឆាសម្រាប់ពេលនេះអង្គការសហប្រជាជាតិបានលើកឡើងថាវាអាចមានឧក្រិដ្ឋកម្មសង្គ្រាមដូច្នេះការងារចាំបាច់បំផុតនៅពេលនេះគឺត្រូវប្រមូលភស្តុតាងការពារភស្តុតាងទាំងអស់នៅលើទីតាំងផ្ទាល់តែម្ដងការងារនេះគឺចាំបាច់ត្រូវតែពិនិត្យធ្វើកោសលវិច័យលើសាកសពដើម្បីរកមូលហេតុនៃការស្លាប់ក្នុងករណីដែលក្រុមការងារស៊ើបអង្កេតរបស់អង្គការសហប្រជាជាតិទៅថ្ងៃមុខទៅសន្និដ្ឋានថាពិតជាមានអំពើឧក្រិដ្ឋកម្មបល្ល័ង្កពូជសាសន៍ពិតមែននោះមានន័យថាគេមិនខ្វល់ថារុស្ស៊ីទទួលស្គាល់ឬមិនទទួលស្គាល់លក្ខន្តិកៈទីក្រុងរ៉ូមទេអភិរក្សព្រោះថាឧក្រិដ្ឋកម្មបល្ល័ង្កពូជសាសន៍គឺជាអំពើបំពាននឹងច្បាប់អន្តរជាតិដ៏ធ្ងន់បំផុតដែលគ្មាននរណាអាចប្រកែកបានទេនេះគឺជាគោលការណ៍យុត្តិសាស្ត្រសម្រេចដោយតុលាការព្រហ្មទណ្ឌអន្តរជាតិទីក្រុងឡាអេលោកអ្នកស្ដាប់ជាទីមេត្រីតើបច្ចឹមប្រទេសគួរដាក់ទណ្ឌកម្មបន្ថែមប្រឆាំងរុស្ស៊ីទាក់ទងទៅនឹងព្រឹត្តិការណ៍នៅក្រុងប៊ូឆាឬទេសម្រាប់ប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងនឹងយល់ព្រមឲ្យមានការដាក់ទណ្ឌកម្មប្រឆាំងរុស្ស៊ីជាថ្មីនៅក្នុងទណ្ឌកម្មថ្មីប្រឆាំងរុស្ស៊ីនេះលោកម៉ាក្រុងបានផ្ដោតសំខាន់លើប្រេងនិងធ្យូងថ្មដែលអឺរ៉ុបបានទិញពីរុស្ស៊ីតាមលោកម៉ាក្រុងទណ្ឌកម្មថ្មីប្រឆាំងរុស្ស៊ីនេះអាចធ្វើឡើងនៅក្នុងក្របខ័ណ្ឌអឺរ៉ុបនិងក្របខ័ណ្ឌរបស់ប្រទេសនីមួយៗលោកម៉ាក្រុងបានបញ្ជាក់ជាថ្មីថារូបភាពនៅប៊ូឆាជារូបភាពតក់ស្លុតខ្លាំងណាស់និងដែលគេមិនអាចទ្រាំមើលនឹងភ្នែកបានឡើយតាមលោកម៉ាក្រុងរូបភាពនេះបង្ហាញយ៉ាងច្បាស់ក្រឡែតពីឧក្រិដ្ឋកម្មសង្គ្រាមហើយជនដៃដល់នឹងត្រូវកាត់ទោសព្រោះគេនឹងមិនអាចមានសន្តិភាពដោយគ្មានយុត្តិធម៌បានទេយើងស្ដាប់ប្រសាសន៍ប្រធានាធិបតីបារាំងដែលផ្ដល់បទសម្ភាសន៍ដល់វិទ្យុបារាំងអន្តរជាតិ D'abord les scènes sont insoutenables. Je pense qu'on est tous extrêmement choqués et nous l'avons condamné avec la plus grande fermeté. Deuxièmement, ដំបូងរូបភាពពិតជាពិបាកទ្រាំមើលនឹងភ្នែកណាស់ខ្ញុំគិតថាទាំងអស់គ្នាពិតជាមានការតក់ស្លុតក្រៃលែងហើយយើងបានថ្កោលទោសយ៉ាងចាស់ដៃបន្ទាប់មកវាច្បាស់ណាស់ថានៅពេលនេះមានអំរយមួយចំនួនដែលបញ្ជាក់ពីឧក្រិដ្ឋកម្មសង្គ្រាមគឺទាហានរុស្ស៊ីដែលបានចូលទៅប៊ូឆាដូច្នេះយើងបានត្រៀមខ្លួនដើម្បីចូលរួមស៊ើបអង្កេតជាមួយរដ្ឋអំណាចអ៊ុយក្រែនដែលកំពុងបើកការស៊ើបអង្កេតគេត្រូវតែមានតុលាការអន្តរជាតិក្រុមជនដៃដល់ដែលបានប្រព្រឹត្តឧក្រិដ្ឋកម្មនេះនឹងត្រូវទទួលការកាត់ទោសខ្ញុំគិតថាមានអំរយមួយចំនួនដែលកំណត់ជាទង្វើរបស់ទាហានរុស្ស៊ីវានឹងគ្មានសន្តិភាពដោយគ្មានយុត្តិធម៌បានទេអ្វីដែលបានកើតមាននៅប៊ូឆាតម្រូវឲ្យមានទណ្ឌកម្មថ្មីនិងវិធានការច្បាស់លាស់យើងនឹងរៀបចំទណ្ឌកម្មនិងវិធានការថ្មីជាមួយដៃគូអឺរ៉ុបពិសេសជាមួយប្រទេសអាល្លឺម៉ង់យើងក៏នឹងចាត់វិធានការបន្ថែមជាលក្ខណៈឯកជនដែរចំពោះខ្ញុំយល់ព្រមឲ្យមានទណ្ឌកម្មថ្មីទៀតពិសេសផ្ដោតលើផ្ទាំងស៊ីបវិស័យធ្យូងថ្មនិងវិស័យប្រេងតាក់ទងនឹងរឿងធ្យូងថ្មនិងប្រេងរុស្ស៊ីនេះគេត្រូវធ្វើការឲ្យបានលឿនប៉ុន្មានថ្ងៃខាងមុខត្រូវជាថ្ងៃដែលអឺរ៉ុបត្រូវជជែកគ្នាលើរឿងនេះជាការចង់បានរបស់ខ្ញុំយល់ថាគេមិនអាចទុកបណ្ដោយឲ្យទង្វើនេះកន្លងហួសបានទេគេត្រូវតែដាក់ទណ្ឌកម្មលើទង្វើដែលទើបកើតមាននិងអ្វីដែលកំពុងកើតមានពិសេសនៅទីក្រុងម៉ារីយ៉ូប៉ូលគេត្រូវបញ្ជូនសារច្បាស់លាស់ថាគឺសេចក្តីថ្លៃថ្នូររួមរបស់យើងនិងតម្លៃរបស់យើងដែលយើងការពារ Il faut qu'on envoie très clairement le signal que aujourd'hui c'est notre dignité collective et ce sont nos valeurs que nous devons défendre.